ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបានមកដល់ភ្នំហើយពុកម៉ែបងប្អូនបាទ បាទទីធ្លាស្អាតណាស់ពុកម៉ែបងប្អូននៅក្រៅក្នុងខ្ញុំបាទបាទមានបាទថ្មផងបាទអញ្ចឹងពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាបាទចុះទៅលេងកន្លែងលោកតាខ្មងវែងបាទព្រៃភ្នំពុកម៉ែបងប្អូនបាទ ហើយប្រាំងយេអឺងាប់ចិត្តអស់ហើយអមសីវាក្តៅពេកបាទហ្នឹងហើយបងប្អូននៅក្នុងស្រុកក្រៅប្រទេសបាទថ្ងៃនេះបាទនាំពុកម៉ែបងប្អូនមកមកទស្សនាបាទតំបន់ភ្នំបាទតំបន់ភ្នំគឺកន្លែងលោកតាខ្មងវែងបាទដើមឈើបាទស្អាតណាស់បាទនេះដើមឈើនៅមុខ បាទលោកយាយកំពុងឈូកបាទបាទលោកយាយកំពុងឈូកបាទជាសួរលោកតាអើយបាទសូមសុខសូមសប្បាយបាទលោកតាបាទជួយឲ្យកូនចៅសុខសប្បាយទាំងអស់គ្នាបាទទេសភាពបាទខែប្រាំងហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមទស្សនាបាទ ថ្មមួយមួយមិនមិនតិចសត្វតបត់ទេណាពុកម៉ែបងប្អូនទាំងអស់គ្នារាប់ឆ្នាំអឺរាប់ពាន់ឆ្នាំបាទបាទនេះកន្លែងលោកតាខ្មងវែងលោកតាបាទសុំសុខសុំសប្បាយបាទហ្នឹងហើយនេះកន្លែងស្អាតណាស់ពុកម៉ែបងប្អូនខែប្រាំងបាទ ហើយប្រាំងគុកទឹកអស់ហើយបាទទៅចូលទៅនេះអឺកន្លែងបាទស្អាតនាំបងប្អូនបាទដើរព្រៃបាទថ្ងៃនេះបាទដើរព្រៃបន្តិចបាទ ព្រៃភ្នំក្រំថ្មបាទពុកម៉ែបងប្អូនហ្នឹងហើយទៅនេះបើយើងអត់ចេះដើរល្អិលណាពុកម៉ែបងប្អូនបាទល្អិលដួលបាទថ្មបាទហ្នឹងនាំពុកម៉ែបងប្អូនចុះទៅលេងក្រោមតិចបាទយើងមិននេះអីអាចល្អិលបាទក្នុងមើលទៅខាងក្រោមបាទទេសភាពបាទទេសភាពស្អាតណាពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងស្រុកក្រៅប្រទេសបាទ ហ្នឹងហើយនាំបងប្អូនចន្ទីកបាទនៅតំបន់យើងនេះនៅតំបន់ភ្នំសិតយើងនេះបាទមាននេះទៀតពុកម៉ែបងប្អូនបាទមានអន្តងថ្លុកទូចមួយតែគាត់អត់មាននេះទេបាទអឺអត់មានរីងទឹកទេបាទនេះបាទនេះទឹកនេះក៏អត់រីងដែរពុកម៉ែបងប្អូនបាទទឹកនៅតាមហ្នឹងបាទ ទឹកមានរហូតពុកម៉ែបងប្អូនបាទបាននាំអារម្មណ៍ពុកម៉ែបងប្អូនបាទមកទស្សនាហ្នឹងហើយតំបន់ភ្នំបាទថ្ងៃនេះថ្ងៃសិទ្ធិនារីបាទអញ្ចឹងក៏នាំអារម្មណ៍ពុកម៉ែបងប្អូនបាទមកលីងបាទតំបន់ភ្នំតិចចុះបាទទឹកអត់រីងទេបាទតែគាត់ថាយើងឡើងដើរមិនស្រួលគឺល្អិល ហ្នឹងហើយម៉ែបងប្អូនទាំងអស់គ្នាកន្លែងនេះអឺរៀងចោតណាបាទទេសភាពយើងខាងក្រោមស្រស់បំប្រងស្អាតគួរសមពុកម៉ែបងប្អូនបាទខ្ញុំបាទលោកគ្រូអៀងចៅលោកតាព្រំតបែងបាទតែងតែមានពេលទំនេរហ្នឹងក៏បាទ ដើរប្រណិប័តតាមព្រៃក៏ថតឲ្យពុកម៉ែបងប្អូនណានៅក្នុងស្រុកក្រៅប្រទេសដើម្បីមើលទស្សនាបាទតំបន់ភ្នំបាទហើយកុំភ្លេចពុកម៉ែបងប្អូនជួយគ្រប់គ្រងបាទគ្រប់គ្រងអឺ YouTube លោកគ្រូម្នាក់មួយចុច Subscribe ឲ្យម្នាក់មួយបាទគ្រប់គ្រងផងដើម្បីបានឃើញវីដេអូក្រោយៗទៀតបាទបាទ ពុក ពុកម៉ែមើលខាងខែប្រាំងបាទសិតតែនេះតែម្ដងបាទសិតតែសឹកឈើងាប់ងាប់អញ្ចឹងបាទហ្នឹងហើយអញ្ចឹងបាទយើងទៅមើលអន្តងស័ក្តិសិទ្ធិម្ដងស្នាបន្តទៀតបាទទៅមើលអន្តងស័ក្តិសិទ្ធិម្ដងពុកម៉ែបងប្អូនបាទហើយនេះតម្រៃបាទតម្រៃ3000នោះកន្លែងកពូនោះបាទប្រកេះតម្រៃពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនមើលយូរតិចមើលបាទនឹងដឹងថាតម្រៃហើយបាទអញ្ចឹងខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនទស្សនាបន្តទៀតបាទទៅមើលដងស័ក្តិសិទ្ធិបាទរៀងហត់តិចពុកម៉ែបងប្អូនបាទព្រោះថាការដើរភ្នំយើងមិនក្តៅបាទនាំពុកម៉ែបងប្អូនទស្សនាដងស័ក្តិសិទ្ធិបាទនោះចិត្តដល់ហើយបាទដងស័ក្តិសិទ្ធិនេះគឺចំនួនដើមបកែបាទឥឡូវនេះក៏បកែដែរដូចជាបងប្អូនអ្នកនៅក្នុងស្រុកក្រៅប្រទេសអីបាទគាត់តែងតែឈឺស្កាត់អីគាត់តែងតែមកសុំទឹកបាទទឹកអន្តងស័ក្តិសិទ្ធិនោះដើម្បីងូចដើម្បីជារោគជាគីបាទនេះបាទពុកម៉ែបងប្អូនអត់ងាយរីងទេបាទទឹកអន្តងស័ក្តិសិទ្ធិបាទតែមួយរយៈនេះដោយសារ ស្លឹកឈើធ្លាក់ទៅទឹករៀងស្អុយតិចបាទបាទតែកន្លែងនេះបួងសួងអ្នកឈឺស្កាត់អីពីដើមឡើយអ្នកកាត់ខ្លងកាត់អីគេគេមកសុំទឹកនឹងវិញជាហ្មងបាទពុកម៉ែបងប្អូនបាទហ្នឹងហើយបងប្អូនទៅមើលកន្លែងបាតជើងព្រះបន្តទៀតបាទនេះខ្ញុំនាំពុកម៉ែបងប្អូនទៅមើលបាតជើងព្រះបាទបាតជើងព្រះបាទពុកម៉ែបងប្អូនបាទទស្សនាបាទកុំភ្លេចជួយគ្រប់គ្រងលោកគ្រូម្នាក់មួយផងពុកម៉ែបងប្អូនមើលមើលបាទបាតជើងព្រះបាទហ្នឹងហើយហ្នឹងហើយពុកម៉ែទស្សនាមើលបាទតើដូចទេបាទតែខ្ញុំថាពុកម៉ែនឹងមើលទៅពិតជាដូចហើយបាទជឿជាក់បាទស្អាតណាស់បាទខែនេះគោកទឹកចិត្តអស់ហើយបាទអញ្ចឹងខ្ញុំលោកគ្រូអៀងនាំអារម្មណ៍ពុកម៉ែបងប្អូនបាទទៅទស្សនាកន្លែងលោកតាព្រះមនីឥសីសិទ្ធបន្តទៀតបាទឥឡូវនេះខ្ញុំបាទនាំអារម្មណ៍ពុកម៉ែបងប្អូនបាទមកឡើងកន្លែងលោកតាព្រះមនីឥសីសិទ្ធកន្លែងស័ក្តិសិទ្ធិពិតប្រាកដបាទសច្ចធម៌ទៀងត្រង់បាទនេះកន្លែងលោកឪទីអាស្រមលោកឪបាទពុកម៉ែបងប្អូនអញ្ចឹងខ្ញុំឡើងដល់លើតែម្ដងបាទដើម្បីបង្ហាញបាទលោកតាព្រះមនីឥសីដល់បងប្អូននៅក្នុងស្រុកក្រៅប្រទេសទាំងអស់គ្នា បានទស្សនាកុំភ្លេចគាំទ្រ YouTube លោកគ្រូម្នាក់មួយដើម្បីបានឃើញវីដេអូក្រោយៗទៀតដើម្បីវីដេអូមន្តអាគមឬក៏ថ្នាំរត់ប្រានផងដែរបាទបាទនេះឡើងដល់ហើយថ្ងៃបងប្អូនទាំងគ្នាបាទនៅតាបាទស័ក្តិសិទ្ធិបាទទស្សនៈតាមនេះស៊ីសិទ្ធិបាទសូមពុកម៉ែបងប្អូនបាទបួងសួងអ្វីនឹងបានសម្រេចម្ដងបាទតាមនេះគាត់អឺនេះខាងអឺកូនចៅលោកតាខាងនៅចាំអាស្រមពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមបន្តទៅកន្លែងមេតបបន្តទៀតសូមសូមទស្សនាបន្តទៀតបាទបងប្អូននេះបាទកន្លែងមេតបធំតែម្ដងបាទមេតបនេះមេតបទឹកដីព្រះមហានគរទាំងមូលបាទនេះថ្ងៃទស្សនានេះបាទកន្លែងមេតបបាទកន្លែងគេដាក់បាទគ្រប់បាទគេដាក់ក្នុងជនធុបគ្រប់បូជានោះបាទនឹងកន្លែងមេតបហើយបងប្អូនហ្នឹងហើយកន្លែងបងប្អូនមកលេងភ្នំប្រសិទ្ធមិនសូវស្គាល់អញ្ចឹងខ្ញុំបាទក៏ review ដើម្បីឲ្យពុកម៉ែបងប្អូនក្នុងស្រុកក្រៅប្រទេសបានឃើញខ្ញុំបាទលោកគ្រូអៀងចៅតាព្រំត្បែងបាទបាទសូមអរគុណសូមជម្រាបលាកុំភ្លេចគាំទ្រ YouTube លោកគ្រូម្នាក់មួយដើម្បីបានឃើញវីដេអូក្រោយៗទៀតកុំភ្លេចចុច Subscribe ឲ្យម្នាក់មួយដើម្បីបានឃើញវីដេអូថ្មីៗបាទសូមអរគុណ។